អើឃើញលោកតាវិញចំណាស់ខាងលើនេះបានអង្គុយបាទលើប្រទេសខាងលើនេះហើយក៏គាត់បានយកបាឡាំងដើម្បីធ្វើការបាំងនិងយកបាយឲ្យគាត់ហូបហើយស្រាប់តែមកទល់ពេលនេះទើបទទួលដំណឹងថាគាត់បានស្លាប់បាត់បង់ជីវិតហើយយើងមិនទាន់ដឹងថាគាត់មានឈ្មោះអីទេហើយស្រុកកំណើតនៅទីណាទេប្រិមត្តយើងឃើញជាក់ស្ដែងគឺស្លាប់ក្រោមដើមឈើនៅប្រទេសបាទរុញផ្ទាល់តែម្ដងហើយគាត់មានវ័យប្រមាណជា60ឆ្នាំតែ70ឆ្នាំហើយព្រៃប្រុសប្រិមត្តទៅក៏គេផាត់អង្ហោះអោយទៅម៉ោង2ក៏ស្រាប់តែ2ម៉ោងលើគឺអាអូននឹងទៅគឺថាហាយអូនបាត់ហើយចាបាទប្រិមត្តទូតសង្គមជនជាទីគោរពដែលនិយមមកធ្វើការតាមដានអង្គភាពព័ត៌មាន TV Facebook មានហេតុការណ៍ភាពអើយ៉ាងអាណោចកធមមួយបានកើតឡើងដោយសារតែបរោះវ័យចំណាស់ម្នាក់បានអង្គុយស្លាប់បើនៅលើរទេះលុញបង្កការភាពអើទៅដល់បងប្អូនប្រជាពលរដ្ឋរាយការណ៍ទៅកាន់កម្លាំងសមត្ថកិច្ចបានចុះមកដល់ទីតាំងខាងលើនេះផងដែរហើយលោកតាវ័យចំណាស់ខាងលើនេះមានវ័យប្រមាណជា60ទៅ70ឆ្នាំបណ្ដាលឲ្យគាត់ស្លាប់នឹងបាទគឺកាប់មុខនៅមុខរទេះរុញផ្ទាល់តែម្ដងហើយមកទល់ពេលនេះគឺមិនទាន់មានក្រុមគ្រួសារសាច់ញាតិក៏បានមកដល់ទីតាំងខាងលើនេះទេហើយកម្លាំងសមត្ថកិច្ចជំនាញមូលដ្ឋាននៃប៉ុស្តិ៍រដ្ឋបាលសង្កាត់ទួលស្រៃព្រៃទី2ក៏ដូចជាកម្លាំងសមត្ថកិច្ចជំនាញផ្នែកចក្ខុនិងកសោវិច័យនៃស្នងការដ្ឋាននគរបាលរាជភំពេញបានចុះមកដល់ទីតាំងខាងលើធ្វើការហុំព័ទ្ធនិងធ្វើកសោវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើផងដែរយើងអត់ទាន់ដឹងថាការស្លាប់របស់គាត់នេះដោយគាត់មិនមានក្រុមគ្រួសារមើលថែដិតដល់បណ្ដាឲ្យគាត់ដាច់បាយរហូតដល់ស្លាប់នៅក្រោមដើមឈើឬក៏គាត់បាទមានជំងឺប្រចាំកាយរហូតដល់ការស្លាប់បាទកាប់មុខនៅមុខរទេះរុញយ៉ាងអាណោចអាធមនៅត្រង់ចំណុចនឹងស្ទប់បាទចេនឡានេះផ្ទាល់តែម្ដងហើយក្នុងនាមយើងប្រព័ន្ធផ្សព្វផ្សាយក៏សូមចូលរួមរំលែកទុកយ៉ាងគេប្រាំមែនតើដល់ក្រុមគូសាសាច់ញាតិនេះសពហើយគូឲ្យអណោយអធមមែនតើគាត់មានវ័យប្រមាណជា60ទៅ70ឆ្នាំបាទយើងមិនដឹងថាកូនគាត់ចិត្តទេតែឆានយកឪពុកយកមកទុកចោលបណ្ដាលឲ្យបាទស្លាប់នៅក្រោមដើមឈើនៅទីតាំងខាងលើនេះឬក៏គាត់បាទមានអ្នករុញហើយបណ្ដាលឲ្យគាត់ស្លាប់នៅទីតាំងខាងលើនេះទុកគាត់ចោលតែម្ដងហើយយើងឃើញបច្ចុប្បន្នកម្លាំងសមត្ថកិច្ចជំនាញលោកបានមកដល់ទីតាំងខាងលើនេះហើយកំពុងតែធ្វើកសោបវិច័យទៅលើសាកសពលោកតាវ័យចំណាស់ខាងលើដែលគាត់មានអាយុប្រហែលជា60ទៅ70ឆ្នាំហើយគាត់បាទមិនមកទល់ពេលនេះគឺមិនមានក្រុមគ្រួសារសាច់ញាតិបានមកដល់ទីតាំងខាងលើទេឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះតាមមុនគាត់ក្លាបដល់និយាយឯងទៅគាត់យកទូគឺអត់បានហ៎ទូគាត់ថាអងមែនអងមែនអងមែនមានពូនេះចោលតែថាអត់និយាយមកហ្មងហើយនិយាយឲ្យមកគុកបាទទេគាត់ខ្ញុំមក2ខ្ញុំបាំងអយមក2ខ្ញុំចាមកបាំងអយដល់ពេលខ្ញុំទៅគុយនេះវាចូលអាម៉ោង3នេះអាអូនមកមើលថាគាត់ងាប់បាត់ហើយខ្ញុំឲ្យគេខំគាត់មក2គាត់មិនអត់ទៅគាត់មក2ឲ្យគេខំខំចែកទៅអាចាំឆ្លើយតាមនឹងតិចហ្នឹងខ្ញុំយកអញ្ចឹងមក3មក2ឃើញគាត់ដល់ទេទៅក៏គេផាត់អង្ហោះអោយទៅម៉ោង2ក៏ស្រាប់តែ2ម៉ោងលើគុញអាអូនមានទៅគឺថាហាច់ងាប់បាត់ហើយចាងាប់ម៉ោង3ហ្នឹងម៉ោង2អត់ទៅវិញមកដល់ម៉ោង2ងាប់បាត់បាទប្រិមិត្តនេះបើតាមការបញ្ជាក់បឋមពីលោកយាយវ័យចំណាស់ម្នាក់ដែលគាត់នៅជិតទីតាំងកន្លែងកើតហេតុក៏បានបញ្ជាក់ហើយថាដោយសារតែឃើញលោកតាវ័យចំណាស់ខាងលើនេះបានអង្គុយបាទលើរទេះខាងលើនេះហើយក៏គាត់បានយកបាឡាំងដើម្បីធ្វើការបាំងនិងយកបាយឲ្យគាត់ហូបហើយស្រាប់តែមកទល់ដល់ពេលនេះទើបទទួលដំណឹងថាគាត់បានស្លាប់បាត់បង់ជីវិតហើយយើងមិនទាន់ដឹងថាគាត់មានឈ្មោះអីទេហើយស្រុកកំណើតនៅទីណាទេប្រិមត្តដោយសារតែយើងឃើញយ៉ាងស្រែងមកទល់ពេលនេះកម្លាំងសមត្ថកិច្ចកំពុងតែធ្វើការហុំព័ទ្ធទីតាំងខាងលើដើម្បីរងចាំកម្លាំងសមត្ថកិច្ចជំនាញដើម្បីចុះមកដល់ទីតាំងខាងលើនេះផងដែរហើយគាត់យើងឃើញយ៉ាងស្រែងគឺស្លាប់ក្រោមដើមឈើនៅរទេះបាទរុញផ្ទាល់តែម្ដងហើយគាត់មានវ័យប្រមាណជា60ឆ្នាំតែ70ឆ្នាំហើយព្រៃប្រុសប្រិមត្តហើយជុំវិញទីតាំងកន្លែងកើតហេតុនេះគឺនៅតាមមកដោយនឹងផ្លូវ217បាទចំនឹងស្តុបច
ចេនឡាដែលស្ថិតនៅខណ្ឌសង្កាត់ទួលស្វាយព្រៃទី2បខណ្ឌបឹងកេងកងរាជលំពេញជុំវិញករណីដែលភ្ញាក់ផ្អើលដោយសារតែលោកតាវ័យចំណាស់ម្នាក់បានអង្គុយបាទផ្កាប់មុខស្លាប់នៅតាមដងផ្លូវហើយក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋរាជការទៅកាន់កម្លាំងសមត្ថកិច្ចក៏បានចុះមកដល់ទីតាំងខាងលើនេះផងដែរហើយក្នុងនាមយើងប្រព័ន្ធថបសាយក៏សូមចូលរួមរំលែកទុកយ៉ាងគៀងក្រមមែនតែនទៅដល់ក្រុមគ្រួសារសាច់ញាតិនៃសពដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Aquas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តហើយសេចក្ដីប៉ះកម្លាំងឆេមពីនប្រជាប្រហើជាមួយរសជាតិម៉ង់តា Ycam អ៊ីនធឺណិតជម្រើសដល់ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទហើយសេចក្ដីប៉ះកម្លាំងមីស៊ីនហាប់អពលទុកព្រឹងមុខជានិច្ចបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខ